ការស្បត់ទាំងបំពេញមានផលដូចសម្បត្តិចឹងស្បត់ទាំងបំពេញណាញ៉ឹងស្គាល់ស្បត់ទេពាក្យសម្បត្តិហ្នឹងហើយពេលខ្លះស្បត់ហ្នឹងវាជារឿងស័ក្តិសិទ្ធិដែរណាញ៉ឹងហើយនៅលើពិភពលោកនេះគឺគេប្រើពាក្យស្បត់ទាំងអស់យើងថាស្រុកយើងវារឿងផ្សេងហ่ะធ្លាប់មានប៉ុន្តែស្រុកអាមេរិកកាំងស្រុកបារាំងស្រុកណាក៏ដោយមុននឹងតំណាងរាសចូលធ្វើការចូលទៅផឹកទឹកសម្បត្តិមែនតែស្រុកខ្មែរណាសារ៉ាត់អាមេរិកបោះឆ្នោតហើយចប់សមាជិកសភាមុននឹងចូលកាន់តំណែងផឹកទឹកសម្បត្តិឃើញទេញ៉ឹងញ៉ឹងចាស់ខ្មែរយើងខ្មែរដូចគ្នាចាំមើលបោះឆ្នោតហើយអាណត្តិចាំមើលគាត់តំណាងរាស្ត្រដែលចប់ចូលទៅក្នុងព្រះបរមរាជវាំងផឹកទឹកសម្បត្តិហ្នឹងហើយចឹងពាក្យសម្បត្តិខ្លះគឺវាអាចបានផលដូចស្បត់ចឹងចឹងបានថាអ្នកស្បត់ទាំងឡាយពេលដែលស្បត់ត្រូវចាំពាក្យខ្លួនឯងផងណែនេះញោមចេះស្វាធ្លាប់ចូលរួមពិធីស្បត់ដូចជាស្បត់ចូលទៅរៀនតឡាការស្បត់ចូលទៅធ្វើតឡាការហើយក៏ធ្លាប់ចូលទៅទេសកន្លែងហ្នឹងដែរហើយឮអាការសម្បត្តិហ្នឹងផឹកទឹកសម្បត្តិមុនផឹកបួងសួងអីទាំងអស់បួងសួងអស់វត្ថុស័ក្តិសិទ្ធិអស់បារមីទាំងឡាយមកចូលមកក្នុងទឹកសម្បត្តិសុំឲ្យពាក្យសម្បត្តិហ្នឹងជាពាក្យស័ក្តិសិទ្ធិបើបុគ្គលណាហើយមិនអនុវត្តតាមពាក្យសម្បត្តិនេះសុំឲ្យទេវតាប្រាមមុខអីចេះចោះស្រាប់ក៏ខ្លាចណានឹងខ្លាចអញ្ចឹងបានថាអ្នកធ្វើការទាំងឡាយពេលដែលស្បត់នឹងត្រូវចាំពាក្យនឹងឡើងវិញចាំពាក្យនឹងឡើងវិញចាំពាក្យនឹងឡើងវិញហើយត្រូវប្រយ័ត្នពាក្យនឹងប្រយ័ត្នធ្វើមិនដូចពាក្យនឹងខុសពាក្យសម្បត្តិតំណាងរាសក៏ចឹងដែរតំណាងរាសចូលសភាពេលដែលស្បត់ញាតិញោមតំណាងរាសទាំងឡាយចាំពាក្យសម្បត្តិហ្នឹងហើយនេះក៏ផ្ដាំតាមធម៌ដែរណាចាំពាក្យសម្បត្តិដែលបានស្បត់ហើយនឹងផឹកទឹកសម្បត្តិតើពាក្យអីខ្លះអនុវត្តទៅតាមពាក្យហ្នឹងมันខុសទេมันខុសរឿងសម្បត្តិហ្នឹងឯងចុះមើលទៀតស្បត់រឿងស្នេហានោះបើបងអាយមិនស្មោះនឹងអូនសុំឲ្យផ្ទះបាញ់ភូមិរ៉ែញ៉ាំយោអ្នកខ្លះគេស្បត់បើសិនជាបងអាយក្បត់អូនសុំឲ្យឡានបុកគេអត់ថាទៅទៀតទេបុកគេអត់ថាឡានបុកបងគេណាឲ្យឡានបុកបុកអាណាបុកចឹងឥឡូវស្ដាប់រឿងហ្នឹងតើស្បត់នោះម៉េចណាញោមណាព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក្រុងសាវត្ថីអារាមរបស់អនាថបិណ្ឌញោមស្គាល់អារាមរបស់អនាថបិ
េះឈ្មោះអារាមអីអារាមអីអត់សូវលឺរៀងថ្លង់វត្តចេតបុណ្យណាអារាមរបស់អាណាតបិណ្ឌណាចាអារាមរបស់លោកយាយវិសាខាអារាមអីអារាមលោកយាយវិសាខាអារាមអីហើយញាតិយកមើលអ្នកស្ដាប់ធម៌ទាំងឡាយទៅតេសម្ដងមើលអារាមរបស់នាងវិសាខាឈ្មោះអារាមអីអត់មានមកហេហេហេវេលវ័នណាអត់ឲ្យត្រូវទេខុសទៅទេហ្មងអារាមរបស់នាងវិសាខាឈ្មោះអារាមពពារាមដែលនាងធ្វើពហិហើយដើរជុំវិញពហិអូសិក្ដីត្រេះរិះរបស់ខ្ញុំថាតើនៅពេលណាខ្ញុំបានថ្វាយទានអូដើរអាកាលដែលឆ្លងពហិកាលហ្នឹងនោះកាលថ្ងៃឆ្លងនោះចូលទៅក្នុង YouTube ទៅវាយប្រវត្តិនាងវិសាខាទៅអាត្មាទេសអស់ហើយចុះអារាមរបស់ប្របាទពំវិសាឈ្មោះអារាមអីប្របាទពំវិសាណាដែលថាប្រែតយមនគរគាត់ណាអារាមអីដែលគាត់ថ្វាយព្រះអត់ទេអត់មានក្បែរសោះហ្មងណាស្អាតហ៎អារាមដែលប្របាទពំវិសាថ្វាយព្រះមុនគេទាំងអស់ក្នុងសាសនាហ្នឹងវត្តកើតមុនគេហ្មងវត្តណាជូនមួយលានបន្ទុកវេលវ័នក្បាតពំវិសាហ្នឹងມັນចូលបន្ថ្វាយវេលវ័នព្រៃអស័យហ្នឹងឲ្យទៅព្រះសម្មាសម្ពុទ្ធឯងមិនសាងវត្តថ្វាយហ្នឹងហើយអារាមរបស់លោកយាយវិសាខាមិញអារាមអីណាយ៉ាអារាមរបស់ប្របាទពំវិសាមិញអារាមអីអីប្របាទពំវិសាមកពុទ្ធារាមអីទៀតហើយវេលវ័នអារាមរបស់អនាថបណ្ឌិកាសទ្ធិអារាមអីចេតបុណ្យណាអារាមរបស់ជួនកាកដាអារាមអីចាអូចឹងត្រូវហើយចុះតោះទៅមុខទៀតកាលនោះព្រះសម្មាសម្ពុទ្ធគង់នៅវត្តចេតបុណ្យហើយព្រះអង្គសម្ដែងប្រារព្ធនឹងបរិស័ទទាំងឡាយរឿងប្រេតស៊ីកូនម្ដង5ដោយមានសេចក្តីថាកាលនោះណាញាតិញោមណាញាតិញោមអើយអឺញាតិញោមអកកវាអត់ទាន់ថ្នាក់នេះជក់ធនតិចឡើយស្អកដល់ពេលកាលនោះនិយាយកាលនោះណាមានបរិស័ទ2អ្នកប្តីប្រពន្ធជាកដុំ2ញារងស្គាល់កដុំ2នេះមកឆ្លងទេកដុំ2កដុំ2ខ្មែរពីដើមក៏ធ្លាប់ប្រើដែរប៉ុន្តែឈប់ប្រើពេលដែលបរាំងចូលមកគ្រប់គ្រងបរាំងចូលមកដាក់អាណានិគមយើងប្រើពាក្យកុងសីបើកាលមុនអរិណានៅប្រើកដុំ2អីធម្មតាខ្មែរនិយាយលយណា
កដំពីមហាមាតមហាសថៃលោកសថៃលោកសថៃនីគេនេះយល់ទេដល់តរាំងចូលមកដល់តកងសីលោកច្បាយកដំពីបានន័យថាអ្នកមានដែរតែអ្នកមាននៅស្រុកស្រែសេដ្ឋីអ្នកមានដែរតែអ្នកមាននៅក្រុងគេបែងចែកពាក្យហ្នឹងអញ្ចឹងណាតែយើងឥឡូវអ្នកមានអុកញ៉ាអ្នកក្រអុកញ៉ាច់ណាញោមណាអ្នកមានអុកញ៉ាអ្នកក្រអញុកហ្នឹងចា៎តែសម័យនោះគេប្រើអញ្ចឹងណាសេដ្ឋីនៅក្រុងចូលធ្វើការរាជការដែលពេលកដំពីនៅស្រុកស្រែអ្នកមានណាអ្នកមានស្រុកស្រែអ្នកមានស្រុកស្រែអ្នកមានមិនវិញដូចមានចម្រៀងគេគេថាសេដ្ឋីស្រុកស្រែអីណាដោយសាគោខាសាកបីអញ្ចឹងអ្នកមានស្រុកស្រែកដំពីហ្នឹងគឺអ្នកមានស្រុកស្រែដែលមានស្រែច្រើនមានគោច្រើនមានកបីច្រើនមានចកាច្រើនបានផលស្រូវច្រើនមានដំណាំច្រើនអាហ្នឹងហៅថាអ្នកមានស្រុកស្រែតែមានច្រើនអ្នកមានហ្នឹងមែនទេយល់អញ្ចឹងគេអត់ហៅអ្នកមានស្រុកស្រែគេហៅថាលោកកដំពីឧទាហរណ៍ថាអាត្មានៅស្រុកស្រែអាត្មាធូធាជាងគេគេអត់ហៅជួនកាក្រៅហៅកដំពីហ្នឹងបើសម័យមុនបរាំងគ្រប់គ្រោះលោកកដំពីអាហ្នឹងគេប្រើអញ្ចឹងណាកដំពីចឹងគោគេក៏ច្រើនកបីគេក៏ច្រើនគេច្រើនហ្នឹងបាទស្ដាប់ច្រើនស្រែគេក៏ច្រើនស្រូវគេក៏ច្រើនអ្នកបម្រើគេក៏ច្រើនអាហ្នឹងកដំពីយល់ទេយល់យល់កដំពីមិញអ្នកមានទៅណាស្រុកស្រែចុះសិទ្ធិអ្នកមានទៅណានៅក្រុងណាហេនៅពេញពេញក្រុងត្រូវហើយចឹងចឹងកដំពីពីអ្នកប្រៃប្រពន្ធគាត់រៀបមង្គលតាមប្រពៃណីរបស់គាត់ទៅនៅជាមួយគ្នាជាប្រៃប្រពន្ធយូរទៅអត់មានកូនណាញោមនាងហ្នឹងនាងជាប្រពន្ធណាដែលភាសាខ្មែរយើងនិយាយថាអាស្គាល់ទេអាស្គាល់ទេអាអាហ្នឹងមិនអាហ្នឹងអត់កូនមែនអានេះអានោះឯណាអាហ្នឹងគឺអត់មានកូនប្តីចង់បានកូនប្រពន្ធក៏ចង់បានកូនតែវាអត់កូនដល់ទៅពេលអត់កូនទ្រពនឹងវាច្រើនហើយបើទ្រពច្រើនតើនរណាអ្នកស្នងមរតកនៃទ្រពហ្នឹងចេះតែចង់បានតែវាអត់ហេតុអីបានវាអត់មកពីអាអ្នកញោមចង់បានតែវាអត់បានជាអត់មកពីអាអាគឺវាអត់អ្នកញោមអញ្ចឹងធ្វើយ៉ាងម៉េចហើយចំណងស្នេហាប្តីប្រពន្ធហ្នឹងបើអត់កូនហ្នឹងស្នេហាមិនសូវទៅមុខស្រួលទេណានេះស្មាថាតាមសភុហ្នឹងណារឿងពិតហ្នឹងក៏អាចអញ្ចឹងដែរតាមវិភាគមើលបើមិនត្រូវទាំងអស់ហើយប៉ុន្តែអនណាក៏វាត្រូវជា 90% ដែរមែនទេញោមស្នេហាអត់
់កូននឹងគឺស្នេហាឆ្លោះគ្នាហ្មងណាញោមតែស្នេហាដែលមានកូននឹងបើឆ្លោះប្តីប្រពន្ធបានគ្រាន់តែកូនកូនបលែងយងតែគេមិននិយាយរប្រពន្ធអត់និយាយរនិយាយរកូននិយាយចោះនិយាយឡើងឌឺចោះឌឺឡើងត្រូវគ្នាវិញប្តីមិននិយាយរនិយាយរកូនឌឺចោះឌឺឡើងត្រូវគ្នាវិញចុះបើអត់កូនគ្រាន់តែឌឺផងតែពីរនាក់ហ្នឹងយ៉ាងម៉េចស្នេហាមិនសូវទៅមុខស្រួលមួយទៀតអាចំណងកូនហ្នឹងគឺជាចំណងនៃសេចក្តីស្នេហាហ្នឹងហើយស្នេហាកន្លោះកំមុំស្នេហាផ្សេងប្តីប្រពន្ធស្នេហាផ្សេងគឺជាប់ដោយសារចំណងកូនមិនចឹងហ្នឹងញោម You know មើលត្រូវអត់ចេះតែនិយាយណាត្រូវអត់បាទព្រោះអាការនៅជាមួយគ្នានៅយូរយូរលែងលែងស្រឡាញ់គ្នាហើយណែនៅយូរយូរលែងស្រឡាញ់គ្នាហើយបងនឹកអូនណាស់អូននឹកបងណាស់អានឹងបានថាដបងដបងឯងនៅយូរយូរគេហៅថានៅដោយការសន្តោសការសង្គ្រោះគ្នាទៅវិញទៅមកជាប្តីជាប្រពន្ធខ្លះក៏ខ្វះការសន្តោសខ្លះក៏ខ្វះការសង្គ្រោះឆ្លោះគ្នាលែងលះគ្នាទៅប្តីប្រពន្ធពីរនាក់ហ្នឹងដោយសារអីអត់កូនអញ្ចឹងមិនសូវសប្បាយគ្នាទេហើយណាមួយត្រប់ច្រើនសល់ទៅអ្នកណាអញ្ចឹងមានតែធ្វើយ៉ាងណាដើម្បីឲ្យបានកូនស្នងត្រប់កើតចេញពីនាងប្រពន្ធនឹងមុនគាត់ដឹងខ្លួនគាត់អាគាត់ប្រាប់ប្តីឥឡូវទោះបីយកខ្ញុំក៏ខ្ញុំអត់កូនឲ្យដែរឥឡូវចេះទៅខ្ញុំសុកចិត្តរកប្រពន្ធឲ្យបងឯងមួយទៀតតែយើងមិនបាច់លែងគ្នាទេមិនចេះស្អកកទេធនហ្នឹងប៉ះលែងស្អកកណែអឺខ្ញុំរកប្រពន្ធឲ្យបងឯងតែបងឯងមិនបាច់លែងខ្ញុំទេបើនិយាយថាយកទាំងពីរទាំងដើមទាំងចុងខ្ញុំយកចុងឲ្យតែបងឯងក៏លែងខ្ញុំត្រាប់ចឹងណាប្តីនឹងព្រមណាញោមញោមប្តីព្រមណាព្រមណាប្រុសណាមិនព្រមមានតែប្រុសឈួតនិយាយចឹងទៅមកអីនេះបាទមកថាប្រុសណាមិនព្រមប្រុសនឹងឈួតបើគេព្រមទៅប្រពន្ធឲ្យមួយទៀតហើយកុំឲ្យលែងគេនេះប្រហែលប្រពន្ធមួយផងនៅលួចមានស្រីវេទនាចោះងប់មកឲ្យប្រពន្ធដឹងចុះបើប្រពន្ធប្រាប់ចឹងឲ្យមិនព្រមចប់មែនទេយាយនំព្រមអាចឹងអីទេទៅរកចោះមើលនាងណាសំរុំខ្ញុំយកមកទៅអីសើចទៅសើចញោមទៅសើចណែយកមកនាងដើមតតតងនាងចុងណោះប្រាប់ថាណែនាងណានាងធ្វើជាប្រពន្ធចុងប៉ិនត្រូវចាំណាទៅនៅផ្ទះគេកដំពីណាគេជាសិទ្ធិកហបប្តីហើយណាមួយត្រូវចាំខ្ញុំផងណាខ្ញុំអ្នកមានគុណលើនាងណាដែលបានយកនាងមកធ្វើជាប្រពន្ធរបស់ប្តីខ្ញុំណ៎អនុព្រមចាចាំអីទេណាបងអីទេណាបង
មានរឿងអីមានការអីជួយប្រាប់ខ្ញុំព្រោះខ្ញុំបងចាស់ទុំជាងអឺអើគ្នាយកទៅឲ្យប្តីមើលប្តីឃើញស្អាតដែរគឺស្អាតមានក្មេងមានចាស់ដូចគាត់ហ្នឹងណាស្អាតគាត់ទៅរៀនចំណាស់តិចហើយនេះក្មេងស្អាតស្អាតយកបើមិនយកឈួតសុទ្ធដល់ទៅពេលយកប្តី1ប្រពន្ធ2រួមរស់ជាមួយគ្នាណែដល់ទៅពេលក្រោយមកចាញ់កោចាញ់កោប្រាប់ប្រាប់នាងដើមមកបងណាខ្ញុំដូចជាអញ្ចេះប្រាប់ពីអាការៈមនុស្សស្រីហ៎អញ្ចេះអូបងឯងចាញ់កូនហើយចាំខ្ញុំទៅរកឆ្នាំដើម្បីការពារកូនហ្នឹងឲ្យសុខភាពល្អខ្ញុំនឹងដឹងរឿងហ្នឹងទៅប្រាប់ប្រេពីជក់ប្រេពីជក់ហ្នឹងគាត់ប្រាប់ហ៎គាត់ប្រាប់ប្រេពីជក់ទៅដាក់ឆ្នាំណាផឹកមកកើតដុតធ្លាក់ក្ដុកមកនាងដើមហ៎នាងដើមហ៎ដាក់ឆ្នាំណាផឹកទៅធ្លាក់ក្ដុកមកប្រេពីជក់ថាយកអាធ្លាក់ឆាប់ឯអាធ្លាក់យូរយេអាធ្លាក់លឿនហ្នឹងហ៎អាធ្លាក់លឿនចាំបន្តិចគេមានអាឆ្នាំអញ្ចឹងទេសុំតោះនិយាយធ្លាក់ក្នុងសភោធ្លាក់អញ្ចឹងដែរអាត្មានៅថាម៉េចទេតែក្រកស្ដាប់ពេកបើក្នុងសភោដាក់ធ្លាក់ដែរណាអាត្មាថាម៉េចព្រះពេជ្រជួហ្នឹងគេបកែឆ្នាំគេផ្សំចុះផ្សំឡើងនេះបើយកអានេះធ្លាក់យូរបើយកអានេះឆាប់ធ្លាក់ឥឡូវយកអាណាពីហ្នឹងអេខ្ញុំយកអាឆាប់ធ្លាក់អើបើយកអាឆាប់ធ្លាក់ថ្លៃជាងអាធ្លាក់យូរប្រហែលក៏បានដែរឲ្យតែឆាប់ធ្លាក់អញ្ចឹងយកអានេះដែរណាឲ្យតម្លៃប៉ុណ្ណឹងទៅហើយយកទៅដល់5នាងចុងអូអ្នកអូនណៃអ្នកអូនណាខ្ញុំម៉ាយខំខ្នះខ្នែងស្វះស្វែងណាស់អូនស្រីអើយតរកគ្រូរមរអ្នកបកែដើម្បីផ្សំឆ្នាំនេះឲ្យជួយថែរក្សាកូនរបស់អ្នកអូនឯងហ្នឹងឲ្យបានស្វាមីយើងបានកូនក៏បានបន្តពូជពង្សវង្សត្រកូលបានស្នងទ្រព្យសម្បត្តិទៅនេះណាកាត់ខ្យល់កាត់ភ្លៀងកាត់វិលកាត់អូវេទនាណាស់ដើម្បីអីការស្រឡាញ់ណាអ្នកអូនណាកែនិយាយហ្នឹងណាណាខ្ញុំណាកែនិយាយហ៎កែនិយាយហ៎នេះលើកាលើពាក្យហ្នឹងដូចថាបេះដូងនោះស្រឡាញ់ប្រពន្ធដើមហ្នឹងហ្មងណាខ្ញុំគិតស្មានតែគេស្មោះណាលើពាក្យហ្នឹងតែណាមិនពេញចិត្តខ្ញុំទៅកាត់ខ្យល់កាត់ភ្លៀងកាត់វាលហ្មងដល់ផ្ទះពេទ្យផ្ទះហ្មងនោះគ្រូហ្មងនោះបានមកយកមកផឹកអឺអឺអឺអោឆ្ងាញ់ម្ដងហើយអោកោហ្នឹងបងសុខភាពល្អម្ដងដាក់ទៅមានអីវាចាំមកធ្លាក់លឿនវាធ្វើទុកក្នុងពោះហ្នឹងរហូតដល់ធ្លាក់បាត់ទៅតើបានប្តីគ្រួសារប្តីណែនាំគ្នាសួរនាំហេតុផលហេតុអីបានត្រូវទៅជាសុខភាពហ្នឹងទៅជាអញ្ចឹងចាស់ទុំខាងប្តីហ្នឹងសួរក៏ប្រាប់ថាមកខ្ញុំដំបូងអត់អីទេប៉ុន្តែក្រោយពេលដែលថឹកផឹកឆ្នាំនេះហើយស្អាប់អញ្ចឹងមកអញ្ចឹងមកសួរបានឆ្នាំពីណាតានាងដើមអ្នកទៅតតតតងគ្រូពេទ្យគ្រូម៉ល់នឹងយកមក
គ្រួសារប្តីហើយនឹងប្តីនឹងទៅសួរនាងដើមញាតិញោមអើយអើញាតិញោមដល់ហើយចិត្តចោលហើយទៅសួរនាងដើមហៅមកសួរហ្មងគ្រួសារប្តីចាស់ទុំខាងប្តីហើយនឹងប្តីនៅមកហៅសួរណែនាងតើនាងមានទៅយកឆ្នាំអីផ្សំអីដាក់ដើម្បីទម្លាក់កូននាងចង់មែនឬទេខ្ញុំអត់ទេនេះតកែចោលមិនដែលណាគេថាចោលហើយណែនេះញោមចោលចាប់បានទេអើខ្ញុំចោលហឺចោលហឺអត់ទេណែចឹងបកែអត់ទេសួរសួរប្រពន្ធចង់មើលសួរប្អូនស្រីនឹងមើលខ្ញុំណាស់លះបងណាខ្ញុំទៅកាត់ខ្យល់កាត់វាលកាត់ភ្លៀងខ្ញុំហត់ណាស់វេទនាដើម្បីអីទៅរកអ្នកបកែពេទ្យបកែដើម្បីផ្សំថ្នាំឲ្យកូនរបស់នាងតាំងនៅខ្ញុំឯណាយដែលមានចិត្តគំនិតនោះអាក្រក់យ៉ាងនេះចាស់ទុំខាងនោះគេចោលទៀតគ្មានទេព្រោះនាងឯងនឹងជាមនុស្សអាហើយឮតែគេមានកូនណានាងឯងនឹងមិនសុខចិត្តទេនាងឯងមិនព្រមទេតំណើឆ្នាំហ្នឹងទម្លាក់កូនត្មងឆ្នាំហ្នឹងអត់ទេខ្ញុំហ៊ានស្បត់ដល់វាក់ស្បត់ណាអានេះញោមញោមអើយអានេះដល់វាក់ស្បត់ណាអានេះដល់វាក់ស្បត់ណាខ្ញុំហ៊ានស្បត់ខ្ញុំមិនមែនជាមនុស្សបែបនេះទេអានឹងចង់ឲ្យគេជឿស្បត់អានេះញោមដូចគេតាមតាន់តាណៃចង់ខ្ញុំហ៊ានស្បត់ខ្ញុំមិនចោលទេអានឹងតល់ច្រកទៀតណាចាំមកដល់ពេលស្បត់ហ្នឹងតល់គិតទៅណាមិនចេះតែស្បត់ទេណាគិតដែរបើថាស្បត់ដើម្បីឲ្យរួចខ្លួនទេចប់ពាក្យសម្បត្តិគេចោតទៅនាងនាងហ្នឹងប្រើពាក្យថាខ្ញុំហ៊ានស្បត់បើសិនជាខ្ញុំទម្លាក់កូននាងហ្នឹងសុំឲ្យខ្ញុំកើតជាតិណាណាខ្ញុំស៊ីតែកូនខ្លួនឯងម្ដង5ម្ដង5មកខ្ញុំស៊ីតែមួយនេះយោខ្ញុំគ្មានគំនិតបែបនេះទេហើយបើសិនជាខ្ញុំធ្វើអញ្ចឹងមែនណាឲ្យខ្ញុំទៅរងទុកនៅនរៈរួចពីនរៈឲ្យមកកើតជាប្រែតរួចចេញពីប្រែតនេះអាមួយថ្ងៃខ្ញុំស៊ីកូនខ្ញុំ5ខ្ញុំមិនធ្វើបាបកូននាងនេះទេខ្ញុំឆ្លាញ់ណាស់ហើយនេះយើនោះអើកុំបន្ទោសនាងអីចឹងនោះនាងមិនមែនគំនិតចឹងទេនាងហ៊ានស្បត់ចឹងហើយនោះមិនមែនចឹងទេចឹងអីទេហើយនាងចុងក៏ទុនតាមពិតគាត់មិនអក្រក់ទេខ្ញុំស្ដាប់ពាក្យគាត់ខ្ញុំមកធ្វើប្រពន្ធចុងគាត់ដោយសារតែគាត់ហើយមើលទៅគាត់ស្រឡាញ់ខ្ញុំណាស់អញ្ចឹងគ្រួសារខាងប្តីរៀងស្ងប់ចិត្តជឿទៅហើយណាញាតិញោមញាតិញោមណែនៅអញ្ចឹងរហូតអញ្ចឹងរហូតដល់អស់អាយុស្លាប់ហ៎ញោមស្លាប់ថ្ងៃមួយស្លាប់ស្លាប់ស្លាប់នោះមិនមែនជំងឺអីទេដូចថាវាវាខ្យល់កោម្លេះស្លាប់ហ្មងញោមស្លាប់ទៅគេនៅតែពីអ្នកប្តីប្រពន្ធគេក្រោយហ្នឹងគេមានកូនទៅសល់កូនគេទៅក្ដំពីរឲ្យប្រពន្ធចុងហ្នឹងឯនាងដើមស្លាប់ទៅគេធ្វើបន់ធ្វើអីធម្មតាចឹងណាញោមតែក្រានតែចុតេភ្លៀងទៅកើតនរោបាត់កើតនរោទោសនៃការសម្លាប់មនុស្សហ៎នឹងតើកើតនរៈអោះបាបប្រកាន់ពីនរៈមកកើតប្រែតប្រែតអត់មានអីស៊ីទេស៊ីតែកូនខ្លួនឯងទេហើយក្លិននិយាយពីតាស្អុយអូយស្អុយស្អុយអាសោចណាអាពាកមាត់និយាយអត់ពិតហ្នឹងស្អុយណាញោម
លើអីញោមអញ្ចឹងម៉េចម៉េចកុំកុហកគេអីនិយាយពិតពិតណាញោមណាណាញោមណាណានិយាយអត់ពិតណាស្អុយហ៎ញាតញោមញាតញោមក្លិនស្អុយយាយនិយាយពីលាមកថាស្អុយប៉ុន្តែស្អុយបើខ្យល់មកពីជើងវាស្អុយទៅដបងឯណាវាអត់អាចវាអត់អាចស្អុយឡើងទៅជើងវិញទេបើខ្យល់មកពីជើងមែនទេញោមតែអាគេអាសោកនេះណាបើខ្យល់មកពីជើងមិនមែនស្អុយទៅដបងស្អុយទៅជើងទៀតជឿហ៎ញោមជឿហ៎តើជឿលេងញោមឆាប់ចប់បើស្អុយបើស្អុយបើជ្រះខ្យល់ហ្នឹងណាញោមចឹងអាមាត់ហ្នឹងចឹងណាអាមាត់ទៅនិយាយរឿងគេអត់ប្រយោជន៍អារឿងមិនពិតសោះហ្នឹងគេឆាប់ស្អុយឈ្មោះដែរដោយសារយើងផ្សាយឲ្យគេហ្នឹងណាហើយវាស្អុយវាស្អុយបើជ្រះខ្យល់ហើយដល់បានគេឈ្មោះគេស្អុយចឹងយើងខំជួយផ្សាយចឹងទៅយើងអអើសប្បាយហ្នឹងក៏បានអញក៏មិនគ្មានខូចឈ្មោះម្លឹងម្លឹងទេគេអគេមានមោទនភាពហ៎តែវាបានមកវិញបាក់ប្រកាន់ខ្លួនឯងវាស្អុយណាញោមណាយើងរាល់ថ្ងៃពេលខ្លះអ្នកខ្លះនិយាយចឹងហ្មងសុំទោសអ្នកខ្លះលៀបអីបាញ់អីក៏នៅតែក្លិនបាត់លុបអត់បានណាញោមក្លិនខ្លួនហ្នឹងគឺតាស្អុយហ្មងអ្នកខ្លះនេះនិយាយត្រង់ណាសុំទោសអាក្លិនមាត់ហ្នឹងចឹងណាខំដោះថ្មីខំសម្អាតមិននៅតែមិនជ្រះអាក្លិនស្អុយមាត់ដែរនិយាយទៅអញ្ចឹងអ្នកណាមានក្លិនអញ្ចឹងដល់ហ្នឹងហើយធ្លាប់និយាយរឿងគេអាក្រក់អាហ្នឹងចាំទុកអញ្ចឹងខ្លួនឯងណាញោមណាញាតិញោមញាតិញោមនេះនិយាយត្រង់ៗហើយណាសុំទោសនិយាយត្រង់ៗហើយតើតកើតប្រែតក្លិនស្អុយហ្នឹងនៅញាក់ភ្នំមួយពេលដែលហាវស៊ីអាកូនខ្លួនឯងសេចសេះហើយសួរបាត់ហើយអត់បាត់ទេហើយកំណើតជាសត្វត្រែកហ្នឹងគឺថាมันងាយងាប់ទេងាប់កើតដែរងាប់កើតដែរងាប់កើតដែរបាបកម្មហ្នឹងព្រះថេរៈ8ព្រះអង្គលោកគង់នៅនឹងញាត់ភ្នំក្បែរហ្នឹងព្រោះចេញព្រះវស្សាលោកត្រូវមករវត្តចេតពុនថ្វាយបង្គំព្រះអង្គតាមផ្លូវមកគន់ពេលវេលាលោកក៏គង់នៅក្បែរញាត់ភ្នំព្រះថេរៈ8ព្រះអង្គហ្នឹងលោកពេលដែលលោកគង់លោកធំក្លិនហ្មងណាខ្ញុំធំក្លិនតើឡាធំក្លិនសួរក្លិនគ្នាអេលោកម្ចាស់នេះនៅមកប្រសាមួយគ្នានេះចាំអីជាក្លិនណាក្លិនស្អីក៏ស្អុយម្លេះហើយលឺសូរសំឡេងហៃកូនខ្លួនឯងស៊ីទៅបានលោកសួរគ្នាសួរឆ្លើយសាបានាងហ្នឹងបង្ហាញមុខបាទបាត់លោកម្ចាស់ដល់ចម្រើនខ្ញុំកណាក្លិនខ្ញុំកណាហ្មងហើយចិត្តឯងជាស្អីក៏រូបរាងខុសគេតែខ្ញុំកណាប្រែតប្រែតញីចុះហេតុអីក៏មានរូបរាងមិនល្អហើយស្អុយក៏គ្រប់ហើយចាប់ហែកកូនខ្លួនឯងស៊ីដូច្នេះបានរៀបរាប់រឿងរ៉ាវកាលពីជាតិមុនចេះចេះនៅភូមិនេះហើយប្តីខ្ញុំឈ្មោះនេះហើយប្រពន្ធចេះចេះនឹងរៀបរាប់ចេះចេះណាដូចអាត្មានិយាយហើយហើយខ្ញុំណាខ្ញុំដូចអាត្មានិយាយហើយហើយហើយខ្ញុំកណាបានជាអញ្ចឹងមកពីចេះចេះអញ្ចេះចេះណាអាត្មានិយាយហើយណាអញ្ចេះចេះ
ចេះចេះបានខ្ញុំកណាមកជិះអញ្ចឹងអញ្ចឹងណាបើយើងនិយាយម្ដងទៀតគេលុបវែងអញ្ចឹងយើងនិយាយហើយខ្ញុំកណាចេះចេះហើយបានខ្ញុំកណាបានផលមកអញ្ចឹងអញ្ចឹងអញ្ចឹងឥឡូវលោកម្ចាស់បើលោកម្ចាស់និមន្តទៅវត្តជេតពុនសាវត្ថីលោកម្ចាស់ប្រហែលជាកាត់ផ្លូវចូលទៅភូមិខ្ញុំកណាហើយសូមមេត្តាលោកម្ចាស់អនុគ្រោះឈានចូលទៅប្រាប់ប្តីខ្ញុំកណាផងបាបកម្មរបស់ខ្ញុំកណាដូច្នេះសូមឲ្យលោកប្តីធ្វើបុណ្យឧទ្ទិសកុសលឲ្យផងបើមិនចឹងទេខ្ញុំកណាមិនងាយរួចទេវេទនាណាស់លោកម្ចាស់ហើយលោកក៏ព្រមយកអាសាយកអាសាក៏ឈានចូលទៅភូមិនោះសួរកដុំពីរសួរដល់កដុំពីរហ្នឹងដឹងកដុំពីរហ្នឹងសួរណោះថាប្រពន្ធស្ទើរស្លាប់ដែរណ៎ឥឡូវប្រពន្ធដឹងថាប្រពន្ធកើតជាស្អីចឹងណាចោះឲ្យខ្ញុំកណាគួរធ្វើយ៉ាងម៉េចដើម្បីបានកុសលដល់ប្រពន្ធស្រឡាញ់ប្រពន្ធមិនមែនមិនស្រឡាញ់ណាប្រពន្ធមានដែលអាក្រក់ណាបើសុខចិត្តរកប្រពន្ធឲ្យខ្លួនឯងមួយទៀតហើយបើអាក្រក់មិនកើតមែនទេញាតិអ៊ំណាស្រឡាញ់ប្រពន្ធដែរតាសំណោះប្រពន្ធណាស្រីណាបានផែប្រពន្ធខ្ញុំងាយឡើយសុខចិត្តយកប្រពន្ធរកប្រពន្ធឲ្យចុះឲ្យលើឲ្យខ្ញុំកណាធ្វើបុណ្យបែបម៉េចដើម្បីបញ្ជូនបុណ្យឲ្យទៅនាងឲ្យធ្វើតេខណានុប្រទៀនប្រធារៈ8អង្គលោកមុនមកអញ្ចឹងធ្វើទៀនជាមួយអញ្ចឹងទៅនាងប្រែតក៏បរិហាញខ្លួនឲ្យញាតឃើញទៅនិយាយវិបាកកម្មនឹងអញ្ចឹងទៅធ្វើឲ្យនាំគ្នាភ័យកោតក្រែងចំពោះពាក្យសម្បត្តិហ្នឹងណាញាតិញោមហ្នឹងហើយហើយទៅបន់កសលក្រោយមករួចចាក់ទុកទៅតើបរិស័ទទាំងឡាយស្ដាប់ហើយយល់ហើយដឹងហើយយករឿងរ៉ាវមកទូលព្រះព្រះអង្គសម្ដែងរឿងរ៉ាវដូចដែលភិក្ខុទាំងឡាយបានជួបនឹងអញ្ចឹងដើម្បីឲ្យយល់ថាពាក្យសម្បត្តិបើស្បត់ហើយទាំងបំពេញនៃការធ្វើហើយធ្វើហើយថាខ្លួនមិនធ្វើអាចនឹងរងពាក្យសម្បត្តិដូច្នោះពិតប្រាកដមែនចឹងណាញាតិញោមអនុមោទនាចឹងកុំស្បត់ណាបើថាម៉េចកុំយកស្បត់ណាតល់ច្រអញោមណាចឹងប្រយ័ត្នបាបចឹងមែនណាញាតិញោមណាហ្នឹងហើយចឹងចប់ហើយបើចប់ហើយប៉ុណ្្នឹងហើយដល់វត្តចេតពុនអស់អីនិយាយហើយចប់ហើយរឿងហ្នឹងចាំញោមមកទៀតចេញពីវត្តចេតពុនយើងនិយាយទៀតឥឡូវថ្មនេះហើយចូលដល់វត្តចេតពុនជួបព្រះចប់ហើយស្អែកមកទៀតមានរឿងនិយាយទៀតអើអញ្ចឹងការសំដែងធម្មទេសនាប្រមាណប៉ុណ្ណេះលើសលោះខ្វះខាតយ៉ាងណាសូមអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេនសមត្តាធម៌ទេសនាសំដែងក្នុងនិទានជាដករឿងទី201សំកាលវេលានឹងចាប់តែប៉ុណ្ណេះឯងអេវ៉ាំង